ពួកខ្ញុំហូបណាអញ្ចឹងពួកខ្ញុំក៏លាបងទៅវិញហើយណាបងអឺមិនចង់រំខានបងយូចាអរគុណណាស់ចាចាំបាយតាផ្លូវណាចាដើរស្រុកបួលប្រយ័ត្នណាបងដើរស្រុកបួលផងចាអឺនិយាយទៅតាំងពីមានរឿងមកពួកយើងមិនតបបានទៅជួបនិយាយគ្នាជាមួយគុនទេពួកយើងគួរតែឆ្លៀតតើមកផ្លែទៅអីតែអូនដូចជាមហៀនទេបងអូនខ្លាចធ្វើអីយើងមិនបានធ្វើអីខុសឯណាគុនហើយនឹងពេចគេប្រកាសជាយល់ហើយទុកម៉ែកូនត្រឡប់មកវិញហើយម៉ែនេះកូនគុនតៃហ៎មកមកអង្គុយនេះមកកូនអង្គុយនេះទុកហើយនឹងម៉ែនាំគ្នាជជែកពីរឿងអីហ្នឹងអោះអត់មានអីទេកូនម៉ាញ់នេះកូនបានឃើញមីងនឹងពីដែរចាញ់ទៅអត់ឃើញតាម៉ែតែខ្ញុំតារាគាត់មិនចាប់អារម្មណ៍ទេចាប់អារម្មណ៍តែមនុស្សខើជួយមិនបានទេកាត់មកសង្ហាអញ្ចឹងទៅហើយកុំច្នែនបងប្រយ័ត្នបាបខ្ញុំមិនបានច្នែនទេគ្រាន់តែមិនចូលចិត្តមនុស្សប្រុសមុខស្រីទៅណាក៏មានតែស្រីដែរខាងប្តីធ្វើអីប្តីមានស្រីស្រីប្តីយើងសោះហ្នឹងគួរតែសប្បាយចិត្តវិញមិនត្រូវបងដើរទៅណាមកណាមានគេស្រឡាញ់ច្រើនគេនិយាយថាមនុស្សយើងពេលដែលសប្បាយចិត្តជាមួយនឹងស្រីសុខអ្នកដតីគឺធ្វើយើងបានបនមិនចឹងពុកម៉ែមើលគាត់និយាយទៅមនុស្សខូចនិយាយចេញមកខូចហ្មងបើមិនចង់ឲ្យប្តីមានស្រីទេគួរតែទុកចិត្តប្តីហើយគោរពប្រតិបត្តិប្តីជាពិសេសនោះកំកាច់ឆ្នះដាក់ដីខាងពេកអាចធ្វើឲ្យគេធន់ទ្រាំនឹងយើងហើយគេចេញតែក្រៅញឹកញាប់ណាកូនលឺហើយនៅពុកនេះមិនតាន់បានប្រមាណផងកាន់ជើងគ្នាណាត្រូវដងត្រូវផ្លែតែម្ដងនេះបានហើយកូនអញ្ចឹងឆាប់នាំគ្នាទៅងូតទឹកឲ្យត្រជាក់ខ្លួនសិនទៅនាំគ្នាទៅទំនេរសិនទៅណាកូនណាកូនថានោះកូនអាចសម្រាប់ឲ្យទៅនេះបានដែរឬក៏អត់ព្រោះវារៀងក្តៅបន្តិចហើយអត់មានមិនសិនចិត្តទេណាកូនណាប៉ុន្តែបើពេលយកវិញគឺត្រជាក់ស្រួលណាបានម្នៃទេពុកកូនអាចសម្រាប់បានចូលចំណាយនឹងនាងបតីវិញសម្រាប់ខ្ញុំគឺបានស្រាប់ទៅហើយព្រោះថាខ្ញុំនៅទីនេះតាំងពីតូចមិនដូចអ្នកខ្លះទេមិនដឹងថានៅបានឬក៏មិនបានហើយអ្វីដែលសំខាន់នោះJay tha chi Vesna Ko anh cần ban tha vì cứ chi Ni say Đại thơ ơi pu yên chú khni Tu đăng tha về lia ni mần xa Xóm Mần đăng snai ha muអូនពិតជាអណិតកូនខ្លាំងណាស់បើសិនជាអាចអូននឹងឈឺចាប់ជំនួសកូនមិនបានធ្វើឲ្យអូនຕ້ອງចិត្តកលយ៉ាតែមិនបានប៉ុនមកឬបងក៏ប្រែផ្លាំងຕ້ອງឲ្យអូនអាយកាអូនពិតជាពិបាកទ្រាំខ្លាំងណាស់តែត្រូវមកឃើញកូនឈឺចាប់ទាំងយប់ទាំងថ្ងៃបែបនេះឯណាទៅសន្យាថានឹងកាន់ Well on I know can create a create ផ្ដាស្នេហា
ថ្ងៃណាមួយកូនរបស់យើងគេនឹងដូចដើមវិញទុកឲ្យពេលវេលាជាអ្នកព្យាបាលចិត្តនាងទៅតែពេលនេះក្រុមយ៉ាងត្រូវបានព្រួប្រាតាំងបងមានដឹងទេមានមេអូនឈឺពេលបានលឺពីស្ងួនបែដោអូនព្រះស្រាំបងចាក់ចេញទៅដោយមិនប្រាប់មិនស្ដាំហេតុផលក្នុងចិត្តអូនមិនក៏អូនរឹងម៉េចស្ដាប់បងខ្លះផងអត់បានទេបានហើយកូនឈប់ឆ្លោះគ្នាទៅនេះទូជាកូនណាខាត់ពន្តែយ៉ាងម៉េចក៏ដោយក៏ខាត់មិនស្ដាប់ដែរព្រោះនេះជាអាការៈអ្នកដែលមានផ្ទៃពោះហើយអ្នកមានពោះពងនេះជាមិនផុតទេអារឿងមជូរអំបិលស្វាយតបែកអីនេះណាកូនហើយជាពិសេសទៀតណាគឺឃ្លានអីតប្លែកប្លែកហ្នឹងបងតៃបងភនុគាត់បារម្ភពីបងតាបងគួរតែសบายចិត្តទៅដែលមានអ្នកបារម្ភពីបងនេះគួរឲ្យច្នៃមិនតៃដល់នេះនេះឯងគេទៅជឿទៅគេមិនបានបារម្ភពីបងទេគេបារម្ភពីកូនគេទៅវិញទេដោយតែគ្នាហ្នឹងមកឯងដែរលឺគេនិយាយអត់ស្លាញ់ម៉ែបំពេកូនបើបារម្ភពីកូនគឺស្លាញ់ម៉ែប៉ិតអត់បងភនុបាទខ្ញុំនិយាយជាមួយណាញ៉ាំស្វាយវិញហូបហូបទៅតែកំហូបច្រើនពេកណាកូនធ្វើຫມិច្ម៉ែຕົកមិនជាប់ទេបើឃ្លានទៅហើយបើຫມិច្កុំຫມិច្ទៅចាំគិតទៀតបងតៃចាំខ្ញុំកំដរណាជូរសឹងអីណាបងតៃនេះម៉ែចេះញ៉ាំទៅរួចដែរនេះជូរអីណុតស្មៃគេឡើងឆ្ងាញ់នេះហើយមិនឲ្យជូរមិនបើមិនអត់ជ្រូកអំបិលផងឡើងដាក់អំបិលទៅហិងគាត់បានបន្តិចតាចង់ស្វាយណានេះនាងជារបស់ខ្ញុំណាមិនក៏ខ្ញុំធ្វើបែបនេះមិនបានកុំគិតថាខ្លួនឯងនេះសំខាន់ពេកហើយកុំប្រើពាក្យថាខ្ញុំគឺជាមនុស្សរបស់លោកកុំយករឿងនៅយប់នោះយកមកຕົកក្នុងចិត្តអីខ្ញុំគ្រាន់តែចាត់ទុកថាដាក់ទៀនឲ្យឆ្កែស្រេចឃ្លានតែប៉ុណ្ណោះនេះតារៀនធ្វើខ្លួនឯងល្អជាងនេះតិចទេតែតំត្រូវបងផានុកដេញចេញពីក្រុមហ៊ុនតែកែខ្លួនកែនិស័យពេលនេះវាមិនតាន់ហួសពេលទេមិនក៏នាងដឹងខ្ញុំដឹងមកពីណាមិនសំខាន់នេះសំខាន់ពេលនេះគឺនាងធាក់ដល់បានអញ្ចឹងហើយកុំមករវល់នឹងជីវិតខ្ញុំទៀតចង់ទៅប្រប្រាស់ណាក៏ទៅទៅនេះនិយាយចង់ទៅណាអ
េងអត់លក់មែនទេធ្វើរឹកឯងក្រនបើអីណាបើនៅមិនកើតប្រាប់មកក៏បានដែរនៅណាថានៅមិនកើតការដែលគេមិនលក់នេះក៏ព្រោះតែផ្លែកលែងប៉ុន្តែបើសិនជាមានអ្នកគេជាមួយប្រហែលជាគេលក់ស្រួលមនុស្សខោចគិតអីនិយាយចេញមកក៏ខោចដែរបើដឹងអញ្ចឹងមិនសួរនាំឲ្យមកចំអកលក់លើយទេចង់ទៅណាមិននឹងគួរនិយាយគ្នាលេងសិនទេចាត់ដាក់ចិត្តទុកប្តីចោលទៅកើតដឹងអត់ព្រោះតែបារម្ភហើយស្រឡាញ់បានជាចុះមកមើលថែអូនប៉ុន្តែមកអូនធ្វើចុះជិញណាមាត់ណាក៏ថាស្រឡាញ់មាត់ណាក៏ថាបារម្ភដែរចុះបងស្រឡាញ់ហើយបងបារម្ភមែនឲ្យថាម៉េចនេះប្រងធ្វើអីហ្នឹងហ៎នៅស្ងៀមមើលបងគ្រាន់តែចង់ស្ដាប់សំឡេងកូនរបស់យើងតែគេកំពុងធ្វើអីឡើយនេះជើងរបស់ខ្ញុំមិនមែនខ្នើយកើយទេណាបើលោកងុយឆាប់ទៅសម្រានទៅទោះស្ដីកូនកំពុងធ្វើអីហ្នឹងគេងឯនៅប៉ាគិតថាកូនប៉ាចិនតន់គេងលក់អីមកទៅព្រោះអីខ្លងមកកូនលោមែនទេណែអូយនេះលោកចេះខ្ញុំផងអីកូនក៏ស្ដាប់សំដីប៉ាកូនអីណាប៉ារបស់កូនខូចណាស់តាមរឿងម៉ាក់ហើយថាម៉ាក់នឹងលូច្រើនទៀតកូនត្រូវតែរើយុទ្ធធ្ងន់ម៉ាក់ណាត្រូវតែស្រឡាញ់ម៉ាក់ឲ្យច្រើនច្រើនជាងស្រឡាញ់ប៉ាព្រោះប៉ារបស់កូនកំពុងខូចឯងនៅជាមួយកូនអញ្ចឹងអូនគួរតែសរសើរបងឲ្យបានច្រើនដើម្បីឲ្យបានប្តីរិស័យខ្ពស់ហ្នឹងអត់កូនណាកុំស្ដាប់ម៉ាក់កូនណាម៉ាក់កូននិយាយលេងទេតាមពិតទៅម៉ាក់កូនស្រឡាញ់ប៉ាខ្លាំងណាស់ហើយប៉ាក៏ស្រឡាញ់ម៉ាក់កូនដូចគ្នាកុំជឿណាកូនប៉ាកូននឹងជឿតែនិយាយទេនេះបើសិនជាមើលលោកតាលោកយាយរករឿងប៉ាកូនទេមុខជិះប៉ាកូនទុកពួកយើងចោលហើយម្លោះពេលនេះមិនដឹងពួកយើងនៅណាទេក្តីស្រឡាញ់របស់មនុស្សម្នាក់ម្នាក់មិនអាចបង្ខំបាននេះហើយការដែលបងកែប្រែនេះក៏ព្រោះតែក្តីភ្ញាក់រលឹកហើយនឹងក្តីស្រឡាញ់អូយើងនឹងជាមគួរនិយាយរឿងនេះដែលមិនសប្បាយចិត្តទេគួរតែនិយាយរឿងអីដែលសប្បាយសប្បាយពិសេសគឺគិតពីអនាគតរបស់ពួកយើងហើយនឹងកូនមែនទេនេះណាម៉ាក់មិនតន់ត្រប់ទៅផ្ទះវិញទៀតហ៎ម៉ាក់ងរៀបនឹងទៅហើយចុះកូនស្មានណាបានទៅម៉ាក់ឃើញកូនចូលធ្វើការតាំងពីព្រលឹមយប់ហើយកូនគួរតែសម្រាកខ្លះទៅបើបង្ខំខ្លួនឯងបែបនេះវាមិនមែនជាការល្អទេណាកូនកូនចូលវិធីនេះដើម្បីព្យាបាលចិត្តខ្លួនឯងហើយធ្វើឲ្យតែមានប្រយោជន៍អ្នកមិនបាច់បារម្ភពីកូនទេកូននឹងធ្វើឲ្យការងារមិនឲ្យត្រោះឆ្លោយនោះទេឬកូននិយាយបែបនេះម៉ាក់ពិតជាសប្បាយចិត្តណាស់តែម៉ាក់ក៏មិនចង់ឲ្យកូនដាក់កំហិតខ្លួនឯងឲ្យហួសកម្លាំងបែបនេះដែរក្រែងលោកប៉ះពាល់ដល់សុខភាពណាកូនព្រោះថាសុខភាពសំខាន់ណាស់សម្រាប់មនុស្សម្នាក់ម្នាក់បើឈឺដុនដាបគឺត្រូវខាតទាំងអស់ណាកូនបាទនេះម៉ាក់ແລະមកត្រឡប់ទៅផ្ទះមុនចោះ
ាំកូនទៅតាមក្រោយបើអញ្ចឹងម៉ាក់ទៅមុនហើយណាតែកូនត្រូវប្រញាប់ទៅផងណាបានទេម៉ាក់ហេតុអីក៏ខ្ញុំពិបាកបំភ្លេចនាងខ្លាំងម្ល៉េះតើពេលនេះនាងសុខសប្បាយទេខ្ញុំពិបាកហាមចិត្តមិនឲ្យគិតមិនឲ្យនឹកនិងបញ្ឈប់ចិត្តស្រឡាញ់ខ្លាំងណាស់បេះដូងនឹងចិត្តរបស់ខ្ញុំពេលនេះខ្ញុំបញ្ជាទៅលែងបានហើយទោះជាខំយ៉ាងណាពេលនេះអ្នកនាងខ្លាចទៅជារបស់គេហើយបើនៅតែបន្តទៀតអ្នកជួយចាប់បំផុតនោះគឺជាខ្ញុំពេលនេះខ្ញុំគួរតែសប្បាយចិត្តនៅពេលដែលឃើញអ្នកនាងមានក្តីសុខការបាត់បង់ស្នេហ៍លើកទី1វាចុកចាប់ពេកហើយកូនត្រូវចេះថែខ្លួនឲ្យល្អណាព្រោះនៅតែម្នាក់ឯងផងពួកម៉ែជាពេលខ្លះបតីដឹកដងច្រើនហើយរឹងរួនតិចមែនប៉ុន្តែខ្ញុំនៅតែមានវិធីកាត់បំបាត់នាងតទៅបាននិយាយចេញមកដូចអូននឹងជាមនុស្សអក្រក់ណាស់អញ្ចឹងទំដឹងខ្លួនមែនទេកន្តៃអាកូនក៏អញ្ចឹងដែរកូនខ្លាចជាប្រពន្ធគេហើយហើយចិត្តមានកូនទៀតរឿងអីក៏ដោយកូនត្រូវចេះខំមាត់សកត់ចិត្តទប់កំហឹងឆេវឆាវបានហើយត្រូវជំនួសមកវិញនូវភាពអត់ធ្មត់ក្តីមេត្តាអធិស្ឫយកូនមិនត្រូវចង់យកឈ្នះចង់ចាញ់ទេណាហើយបើសិនជាម្នាក់ខឹងគឺម្នាក់ទៀតត្រូវតែអត់ធ្មត់ឲ្យបានណាកូនបាទម៉ែកូននឹងចង់ចាំទុកគ្រួសារដែលមានសុភមង្គលគឺស្ថិតនៅលើចិត្តរបស់ពួកកូនទាំងពីរសូមកុំឲ្យសម្ដីរបស់អ្នកដតីមានឥទ្ធិពលមកលើពួកកូនឯសោះហើយបើសិនជាមានបញ្ហាអ្វីកើតឡើងនោះសូមកុំយកកម្លាំងបាយមកដោះស្រាយអីត្រូវនិយាយរកហេតុផលឲ្យបានច្បាស់លាស់ទោះបីជាលទ្ធផលយើងទទួលបានអាក្រក់ល្អយ៉ាងណាក៏ដោយគឺមានតែប្តីប្រពន្ធឯងនេះហើយ
ដែលអាចនៅមើលថែគ្នាបានកូនអរគុណពុកម៉ែច្រើនហើយកូនពួកកូនប្រញាប់ទៅណាព្រោះថ្ងៃនេះវាខ្ពស់ហើយអញ្ចឹងកូនជម្រាបលាពុកហើយនឹងម៉ែសិនហើយចាស់កូនទៅចាស់ប៉ុកកូនសុំអោបឲ្យតិចចិត្តមួយមែនទេកូននាងម៉ែលឺពុកទៅសិនហើយណាទៅចាស់កូនថែរក្សាខ្លួនណាកូនម៉ែចាំបែតណេតណេកូនសាមកលេងពុកម៉ែណាត្រូវមើលថែខ្លួនផងណាកូនពុកកូនតាយណាបាទចាកូនមើលថែប្អូនផងណាកូនឃើញតួប្រុសម្នាក់កំពុងតមើលប្រដៅនោះអត់ទៅចាឃើញតាមិនខ្វាយណានៅក្បែរគ្នាសោះណាអឃើញនេះបងឯងជួយទៅតួប្រុសធ្វើអីហើយគឺគ្មានអីទេបងគ្រាន់តែចង់ប្រាប់ប្អូនថាគឺបរិមម្នាក់នឹងហើយដែលបងលួចស៊ីអមមើលចោះទាំងមៀតមមហើយដាំងហើយនេះស្មាក៏បើកកំពស់ក៏បានមិនដឹងថារបស់ផ្សេងល្អយ៉ាងណាទេនេះលុយក្រាស់បានណាតែហាមលុយស្រឡាញ់ព្រោះមកបងឯងនេះអាក្រក់ខ្លាំងណាស់អាក្រក់ពីមនុស្សភពកាយពីរទៅបីដងឯណោះបើគេឃើញក្អួតមិនចេញទេណែហេតុអីក៏មិនមើលងាយគ្នាឯងទៅវិញកូនណាតែជួយអភិរក្សគ្នាឯងមិនត្រូវនោះម៉ែនោះមេជ្រៃជ្រែកឆ្នារបស់យើងអោះខ្ញុំមិនដឹងទេពួកប្រកួតរបស់បងឯងខ្លាំងណាស់តែបងឯងនេះទប់ទល់បានអត់មិនដឹងទេមើលខ្លួនឯងទេស្ដីថូមីស្ដីនិចណាយកតាញ៉ាំមកខ្ញុំទៅញ៉ាំផ្ញើចាអរគុណថ្ងៃនេះមើលទៅឆាកអ៊ីឈុនដែរមានរៀបចំរកគាត់ខ្ញុំនៅចាគឺរួចរាល់ហើយអ្នកនាងមូលិកាកុំបារម្ភអីអរគុណអីចឹងខ្ញុំទៅមើលប្រូសិនណាស្ដីអ្នកនាងមូលិកានេះបារោរបស់អ្នកនាងអញ្ចឹងខ្ញុំទៅកន្លែងថតសិនណានេះគឺមកពីការបែកបាក់ពីលោកប្រធានទៅធ្វើឲ្យអ្នកនាងមូលិកាខ្លាចជាបែបនេះមើលតើអ្នកនាងមូលិកាប៉ះជាគួរអាណិតអ្នកនាងមូលិកាប៉ះខ្លាចជាមនុស្សស្លូតតើមានមនុស្សប្រមាណអ្នកទៅណោះតើបាត់បង់ស្នេហាហើយធ្វើចិត្តបានអ្នកខ្លាចការឆ្នះតើពួកយើងគួរតែសរសើរអ្នកនាងមូលិកាយកនំមកញ៉ាំហើយយ៉ានេះចិត្តល្អនឹងបានអីខ្លះនេះស្ដីនៃមូនីកាថ្ងៃនេះនៃមូនីកាថតចប់ហើយខ្ញុំថតចប់ហើយតាចុះលោកថតចប់នៅបាទខ្ញុំក៏ដូចគ្នាដែរអញ្ចឹងថ្ងៃនេះនៃមូនីកាមានចង់ទៅណាបន្តទេខ្ញុំគិតថាពេលថតចប់ខ្ញុំទៅសម្រាប់នៅផ្ទះហើយចុះលោកមានការអីដែរបាទគ្មានអីទេគ្រាន់តែចង់ប្របួនអ្នកនាងបាយថ្ងៃត្រង់ជុំគ្នាម្ដងរួចចុះមិនប្របួរពីដំបូងមកខ្ញុំក៏ត្រៀមខ្លួនទៅញ៉ាំបាយដែរតែបានលោកអញ្ជើញក៏ល្អដែរបានតែនាងញ៉ាំបាយថ្ងៃត្រង់ជាមួយខ្ញុំពិតជាមានកិត្តិយសខ្លាំងណាស់អញ្ចឹងថ្ងៃនេះខ្ញុំសូមធ្វើជាអ្នកបាវឲ្យណា
ចាស្រ័យទៅចិត្តទៅចឹងសុំចេញស្អីអាលីសាមិនមកតែគ្រៀងយើងចឹងយើងមិនមែនជាត្រូវបងឯងទេកុំបច្ចេកកំហឹងប្រេតតាអឺមកពីឯងនេះមិនមែនជាស្ត្រីរបស់យើងនឹងហើយបានតែយើងផ្ទះឯងឲ្យភ័យរលឹកស្មាតអីឡើងអើយមិនដឹងជាអ្នកចាត់ការស្អីទេសូម្បីតែ project មួយទៅទួមិនបានចាញ់ក្រុមហ៊ុនគេផ្សេងផងហ្នឹងតែក្រុមហ៊ុនផ្សេងដែលឯងកំពុងនិយាយហ្នឹងគឺជាក្រុមហ៊ុនរបស់លោកវិសុទ្ធណាហើយចង់វាមិនបើចង់ក្រោយគេឲ្យនាងនីការទៅចោះកងត្រាការងារនឹងដដែលហ្នឹងគេមានបានតែឲ្យខ្ញុំឲ្យនឹងអ្នកបងតែណាអឺគេឲ្យហៅតែម្នាក់ហើយយើងហៅទៅពីរនាក់ក្នុងខាក្រុមហ៊ុនគេហ្នឹងអីអុយនិយាយភ្លើអញ្ចឹងមកឲ្យលេខទូរស័ព្ទមកយើងខលទៅខ្លួនឯងក៏បានដែរបើដូចជាអ្នកចាត់ការស្អីទេគិតតែគ្នាគេគ្នាឯងប្រយ័ត្នអត់អង្គឆ្លក់ឆ្នាំងទៅនេះលេខទូរស័ព្ទរបស់ម្ចាស់ក្រុមហ៊ុនលោកស្រីលក្ខណាម្ដាយលោកវិសុទ្ធខលទៅនិយាយស្រួលបួលអ្នកបងប្រកែណាចែកឋានឯងមិនបារម្ភទេរឿងបច្ចុប្បន្នចូលគេហ្នឹងទុកចិត្តលើអ្នកបងទៅតើបានហើយក៏មកយើងខលទៅគាត់អេដូរចិត្តបានរហ័សណោះបាយជាមួយបងវិសុទ្ធបន្តបានប្រមាណផងមកបណ្ដើប្រុសក្មេងដែលមានឋានៈទាបជាងខ្លួនគិតគិតទៅគូអស់សំណងឯណោះពួកឯងតំណែងខ្លាំងណាស់ទៅឯងក្រៅពីដើររឿងគេចេះធ្វើអីផ្សេងទៀតអត់ហើយបានប្រាក់ខែប្រមាណទៅអារឿងដើរឈ្នាននេះគេនេះទោះបីអ្នកណាតតអ្នកណាចោលឬយើងតាក់តងជាមួយអ្នកណាក៏មិនទឹះក្បាលពួកឯងណាបើសិនជាពួកឯងកើតជំងឺរោគទៅហ៎ទៅប៉ែឲ្យគេព្យាបាលទៅមិនបានទេទេតែគ្រាន់តែស្ញប់ស្ញែងតារារៀមច្បងដាក់ចិត្តដាក់កាយសែបគប់តួប្រុសដែលមានឋានៈអន់ជាងខ្លួនតែប៉ុណ្្នឹងឯងណៃទោះប្រាប់បែបនេះណាសំជាមួយខ្ញុំជាងម៉ែនេះនីតាលីសាចាប៉ុន្តែខ្ញុំគ្មានចំណូលចិត្តនឹងរបស់ផ្លាយទេទោះជាមានប្រាក់យកមកជួយខ្ញុំក៏ដោយក៏ខ្ញុំមិនយកដែរយីទប់ដងម៉ែនេះគិតថាខ្លួនឯងជាណាអានហ៊ានប្រើសម្ដីប្រមាថមើងងាយយើងចឹងនេះខ្ញុំគិតថាគេនិយាយអត់ខុសទេបងថាប្រភេទដូចជាបងឯងហ្នឹងណាពិបាកនឹងយកចេញដែរតើតែថាយកលុយទៅតាក់គេទៅបានប្រកបអូយប៉ណ្ណាអូនអាយបងសំពឹកកាមខ្ញុំខ្លាំងតើពេលណាទៅទៅគេឈប់ព្យាបាលខ្ញុំទៀតពេលណាទៅចាប់ហើយអត់ខ្ញុំសុំទោសផងណាអ្នកនាងមូនីកាព្រោះតែខ្ញុំទៅពួកគេមើលងាយអ្នកនាងមូនីកាតែខ្ញុំគ្មានចេតនាឲ្យវាទៅជាបែបនោះទេខ្ញុំយល់ហើយមិនមែនជាកំហុសលោកទេមកពីពួកគេចូលចិត្តតាមរករឿងគេអញ្ចឹងខ្ញុំឡើងស្មៃហ្នឹងតែទោះជាយ៉ាងណាក៏ខ្ញុំនៅតែមានចំណាយខុសបើខ្ញុំមិនដើរជាមួយនឹងនាងមូនីកាទេពួកគេក៏គ្មានពាក្យមើងងាយនឹងនាងមូនីកាដែរខ្ញុំប្រាប់ហើយតាលោកកុំបន្ទោសខ្លួនឯងទៀតបានទេខ្ញុំស្គាល់ពីពួកគេច្បាស់ហើយខ្ញុំក៏មិនដឹងថាព្យាយាមយល់ប្រាប់លោកវិញដែរបើសិនជាលោកមិនយល់ទេខ្ញុំក៏មិនយល់រឿងទាំងអស់ហ្នឹងយកមកដាក់គូក្បាលខ្ញុំដែរតោះអញ្ចឹងពួកយើងទៅញ៉ាំបាយខ្ញុំសុំទោសផងណាខ្ញុំអស់អារម្មណ៍ហើយចាំថ្ងៃក្រោយទៅណាបើអញ្ចឹងអ្នកនាងសន្យាជាមួយនឹងខ្ញុំសិនមកថាថ្ងៃក្រោយអ្នកនាងនឹងញ៉ាំបាយជាមួយខ្ញុំចាខ្ញុំសន្យាអញ្ចឹងខ្ញុំទៅសិនណា
ខ្ញុំមិនប្រកាសថាមានសក្តិអង្គុយទេព្រោះនៅមានសក្តិសុខឬគ្មានសក្តិសុខវាអាស្រ័យលើខ្លួនយើងអូនយាយត្រូវហើយបើសិនជាអូនចូលមករត់នៅជាមួយបងគឺបងនឹងធ្វើឲ្យអូនមានសក្តិសុខបំផុតយ៉ាងផ្លូវចិត្តនិងផ្លូវកាយអូយធ្វើស្អីគេនេះអត់ចេះខ្លាំងណាស់សោះអូនឈឺណានត់មើលបងស្រីចុះឆ្នាំដល់ហើយនេះហើយបងស្លូតអញ្ចឹងមិននៅជាមួយគាត់ប្រកាសជាក្រាបអស់គាត់មិនបាច់មកធ្វើមកអុយដាក់នត់ទេនត់គេស្គាល់ចិត្តខិលខ
Mẹn tên lắm. Nhưng mình cho khăn na tặng ơn nâng. Rất cầm ai chẳng em cái này. Chẳng chẳng khi ông chưa dô bánh cho tôi khăn ông lắm bỏ. Ồ, không ơi. Tôi nâng lại đi hai chẳng bỏ kia mà dô. Chẳng chẳng khi ông chưa bình chung phụ qua cả bàn đây. Ôi, không ơi. Nói ta đồng khăn thế. Ờ, nốt cho lên khẳng nông sân bước. Bông, nông bằng tay cho tôi khăn ông môn tên này. Chẳng khi ông tôi tam cao gì. Bà. Hay, cùng kịch tên là tôi tên chào bỏ xong đấy. Bông phần nụ thông khăn nè. Nì, xâm nàng bông xe khi ông ơi. Đại ba mở rối nơi tìm nì. Đầm bông. Mơ tự bông phần nụ qua trên một lưu khơi khôi mềm. Bàn tay thì dẹp bê đến nơi cho mỗi bông xe khi ông. Mơ tự quát. Anh tục chất bàn. Đời chứ nè. Tụ bây chữ bông xe khi ông. Trê phát mở nơi tìm nì. Khi ông ơ bà rám ấy. Hả, bọn xây được bọn ấy nè. Bọn xây cái đấy xong. Bây chứ mua đôi chân đường tay nè. Bất chỉ ơn chả đặt lăng ná. Rồi mình xạ xóm nóng. Nạ mình xạ vô lai. Con đã cất á. Khó vì mình ai tôi rồi đó. Nẹ tầng phi ca râu xây ná. Ca râu chả nán chân nên đi kê mẹ nè. Khi nhóm xâm ra bà hai tôi cho ná. Râu chả nán chân nên đi kê ní. Thư tru bê khuyên thân nằm ai chị bà bàn tê. Hai. Cổng oi bia. Rìa đá trộp đặt bắt lời chân. Bà phong đổi nụ tế, vì ai nâng... Anh đặt ra thì sao để đặt tên chê dương thế? Dương con này trong lòng lực anh tha. Bà trong sốc. Cô ấy chạy tới ở chân ngay vì cô yên tức. Bọn mà cô chân này thế. Dương cô ấy không sao được bỏ anh. Các viên dục đấy sốc, chê bị say cười nằm tay. Bà phong lưu ơi, dương mình bắt này dây mà đoan tiếp thế. Nhưng mình bắt chân ngon tê. Tha phỉ này hát ấy của mình chỉ được bạc nè. Tâm bật tư. Kê cắt tờ rô mà đai kê sao. Sẽ lạc chơ. Chứ rút mình chân ngay thì cô. Nên thao này nà. Nên lúc. Bạn đến ngay khăn cho một bên kìm. Tao mà cái xanh tao mai. Vì bình con tao mấy ngày nà. Chứ nửa mình phê chập ca với bán tiếp.
chấm điểm số lục dây độc bù đẹp mình xong xoa côm na quần tay con ruột nơi tin nè thôi chặt ơi sờ bái tên nè hơi chặt tóc tia môi nè cứ chụp tia rồi bóc luôn anh để cho bao miên khoa khát ấy con prap tới phần nội tới dây sờ bái chặt na đá chặt tay bạc chặt rong từ tua chai phần nội các bà khôi bò dây nè ban chặt tay máu dây ốc bà rong pi phần nội cái đá đặt ngày đặt chụp tiền thôi lục dây tụng mỗi cha khá phong mơ nếp là một của con cha lục dây dành chẳng cha không ai đó lắm nhỉ hay cha ở ná tầm đồ có ba khôi nó cha cứ chưa dập hiệp bỏ rong rồi phê rối nè lục dây tam xâm rô cho nạc con tay bân chẳng bạch mên ả rong tự toal rứt của phây khai anh nụ tê hai bên nhỉ cô khai chưa dập mạch chực nơi khăn tên đi hai hai bà mê rương ấy trong bị phía xa nó có bị phía xa tam dùm rùa cho mân tha được anh tê nên khi nhóm xông ọc con nơi tật chất xa lánh đoàn nên khi nhóm nên khi nhóm đồng thuốc ai lọ phẩm phót hai bà sân chế miên gồm hoa khó chắc cơn đã chế tình là nụ nên khi nhóm xông ở phây tốt tục chế muốn phong mần ấy nơi tên là con tay nẹ nơi tí nịa cái nừng mơ thai con ôi ban lọ phẩm phót nữa nè, nè, chàng bằng quê khả này máu, bằng quê chật dây máu chàng. nè, ông miên ở nà cái chun chàng mau tê ấy. Cha, miên nứt cái chun mau mà nẹ đai. Bộ khoai nồng mái, còn nơi chàng ai bê. Tớp khi nhau mình chàng ai quát vừa đùm ná, khai chư. Chẳng ai khi em xong tôi chung nụ bộ quạt phong, công bạc bộ quạt ấy. Bà dù, công dốc từ tục lòng chất ấy nè. Vậy chẳng, không ai nốt nữa, cái anh trai mà thưa ca nơi nông bánh nhỉ. Bà mình chẳng thế, con bảo buồn mà nơi tin đi mà nẹ tiết tên á, có ăn bàn chỉ khỉa phong. Cha, nốt kê mau chung mùi. Bông phản nụ, có bảo buồn kê đai. Tại kê khai chất, mình hiên rộng khán, tớp kê bạc để xa bông phản nụ. Ở lời ní, kê nâng kháng cao phía tê, xong đa lên chung vinh phía tê sân. Nóm bồn, tớ riêng cho mình tốt tớ nà. Ai bảo miền khoa khát ấy, chăm ai kê tớ riêng rồi bằng thaym. Ba lục ba. Hai chị phụ quát đó có phụ ở vô càng như hai một tớ. Hai phụ dân tầng phí nữa nè, có mau môn ca nạc đè. Hai á, tớ bà tô phụ kê có một thời đấy nạ ôn đi ca. Chẳng tớ ta bà tô bằng bao. Ai khi nhóm mừng cô chăm đằng rừng khlua đấy nè. Chẳng mơ khi nhóm tớ phép phụ vì sao ấy cắt bạc khai chanh mừng. Thôi ca dù ấy nửng đấng ấy tiến. Ồ, bà hai chị kê ở chùm rừng hơi mơ tớ. Bà chị chơi rừng khi nhóm, cất chân ớt bằng bao. Đói xa tay những mất tôi rồi bọc khá nhông tờ mê nạp xe rồi lùi khá nông. Công tử cất bạp mì ý nè ôn này ca. Đại kê trâu vô ôn nè bà hai chỉ cứ mình hai phòng xe chở anh chiêng cả thạc ban. Hay ôn nè, có một cô tử thai ôn vào tay đây. Chưa bà xe á, cứ đại cô giả ca rồi bảo dường. Nế á, bà kê đa mau lưu ôn giấy bạp nè. Kê cất mạch. Lưu còn lưu tới. Rồi vì chỉ đứng bắt ta. Tạm bắt tới nên vì này cháy nè là tới lực mặt khôn ánh thế à? À, lúc xếp bà hai chị lúc sắp cho lắm ơi. Ní ơn thì cá ở bàn chảy ấy tê. Công bà can nhanh ấy nè.
tụi bây chỉ niêng giấy á, còn niêng bán tăng chất đây nè lục vị sân. Nhưng tăng chất đời xa tay nỉ tay tụi mình đẹp xế. Tớp ni to chứ mà rớt nhưng chúng nó niêng này. Đọc bốc nhưng tao mình chăng mà đấy. Rồi sọc một lục vị. Ta kết kết tớ. À vấy đây nỉ tay thuốc vớ. Nhưng nó định đau mà. Mặc thuốc ca nhưng xong tay giờ lo bằng tay tớ.